េលដែលយើងបើកឬក៏យើងចាប់ផ្ដើមធ្វើវាទៅវាមានហានិភ័យទៀតអញ្ចឹងចូលដល់ចំណុចទី4ការអភិវឌ្ឍអភិវឌ្ឍនេះគឺនៅពេលដែលយើងអនុវត្តទៅយើងដឹងចំណុចខ្សោយចំណុចខ្លាំងហើយអភិវឌ្ឍគឺយើងយកអាចំណុចខ្សោយរបស់យើងហ្នឹងយើងយកមកអភិវឌ្ឍវាហើយដែលចំណុចខ្លាំងយើងកាន់តែរក្សាវាឲ្យកាន់តែខ្លាំងជាងមុនទៅថែមទៀតព្រោះអីការអភិវឌ្ឍគឺមនុស្សម្នាក់ៗត្រូវការរៀនចាំបាច់រៀនជាប្រចាំរៀនរហូតដល់ថ្ងៃស្លាប់ហើយចូលដល់ចំណុចទី5ដល់ពេលយើងអភិវឌ្ឍហើយយើងចូលដល់កន្លែងជោគជ័យមួយដែលយើងថាយើងអាចសម្រេចសកម្មភាពសម្រេចគោលដៅរបស់យើងបានហើយអញ្ចឹងយើងចូលដល់ចំណុចជោគជ័យរបស់យើងក៏យើងមានការជោគជ័យខ្ពស់វាអត់សូវមានហានិភ័យដោយសារយើងស្វែងយល់ពីគោលដៅផែនការសកម្មភាពអនុវត្តនិងអភិវឌ្ឍរួចអស់ហើយអញ្ចឹងយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនបេសកកម្មរបស់វិទ្យាស្ថាន CEO បង្វឹកអ្នកដឹកនាំធុរកិច្ចនិងធនធានមនុស្សកម្ពុជាតាមរបៀបធ្វើការងារជាក់ស្ដែងដើម្បីឲ្យពួកគេមានអត្តចរិតការងារត្រូវជំនាញការងារខ្លាំងពិតប្រាកដនិងជោគជ័យក្នុងអាជីពនិងអាជីវកម្មអស់ពីសក្តានុពលវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ